ទស្សនៈអាជីវកម្មមួយចំនួនគាត់យល់ថាកូនរបស់គាត់រៀនត្រឹមតែចេះគិតលេខនិងសរសេរអក្សរមមៗបានហើយគាត់មានការងារសម្រាប់ឲ្យកូនគាត់ធ្វើការហើយអញ្ចឹងបើសិនតែខ្ញុំគិតថាការគិតរបស់អាជីវកម្មដោយពួកគាត់គិតបែបហ្នឹងគឺថាយល់ខុសចំពោះតម្លៃនៃការសិក្សាចុះបើសិនតែអាជីវកម្មគាត់សាកគិតបន្តិចថាឲ្យកូនគាត់ចប់មធ្យមសិក្សាទុតិយភូមិឬក៏បន្តការសិក្សាទៅដល់បរិញ្ញាបត្រយកខាងផ្នែកទីផ្សារយកខាងផ្នែកគ្រប់គ្រងគេថាថា management ឬក៏ manager accounting គណនេយ្យអីហ្នឹងមកអភិវឌ្ឍអាជីវកម្មរបស់គាត់មិនអស្ចារ្យទេអីឧទាហរណ៍ដូចពីមុនគាត់បើកហាងណាហាងលក់អីវ៉ាន់ចុះបើសិនជាឲ្យកូនគាត់ទៅរៀនសិក្សាបន្ថែមពីការលក់ដូរទាំងអស់នោះនោះហាងប្រកាសជាខ្លាយទៅជាដេប៉ូខ្លាយទៅជាក្រុមហ៊ុនអញ្ចឹងយើងមើលសង្កេតទៅមើលក្រុមហ៊ុនមួយចំនួនដែលគាត់ខ្លាយទៅជាម្ចាស់ដេប៉ូម្ចាស់ក្រុមហ៊ុននោះមិនមែនមានការគិតរយៈទេគឺប្រកបទៅដោយចំណេះដឹងជ្រៅជ្រះទើបគាត់អាចបង្កើតការងារមួយនេះបានហើយមិនមែនត្រឹមតែចំណាយថវិកាអាចធ្វើឲ្យក្រុមហ៊ុននឹងដើរយ៉ាងរលូនបានគឺត្រូវការប្រើចំណេះដឹងក្នុងការគ្រប់គ្រងទៅលើពួកកម្មករឬក៏មានភាពទំនាក់ទំនងសហការជាមួយនឹងដៃគូដូច្នេះអាជីវករអាចនឹងគិតឡើងវិញពីបញ្ហាដែលគិតថាឲ្យកូនប្រុសឬកូនស្រីរបស់គាត់នឹងរៀនមមមមកកាន់តំណែងជំនួសណាគិតឡើងវិញគូតែសហការឲ្យគាត់រៀននៅអវ័យដែលគាត់កំពុងតែឆ្លងការសិក្សាឲ្យគាត់បន្តការសិក្សាឲ្យចប់ហើយយើងជាឪពុកម្ដាយគូតែជំរុញនិងលើកទឹកចិត្តឲ្យគាត់ឆ្លងការសិក្សាឲ្យបានច្រើនដើម្បីនឹងពង្រីកពង្រឹងចំណេះដឹងសមត្ថភាពរបស់ពួកគាត់ដើម្បីរៀបចំគោលដៅនៅក្នុងថ្ងៃអនាគតទោះបីគាត់ឆ្លងការងារដែលជាការងារស្នងតកូលរបស់ក្រុមគ្រួសារក៏ដោយឲ្យគាត់ពង្រឹងសមត្ថភាពដើម្បីនឹងរក្សាពូជពង្សវង្សតកូលអាជីពជាអាជីវករនោះឲ្យកាន់តែរឹងមាំបាទសូមអរគុណ